បងប្រុសគាត់បាននិយាយប្រាប់ខ្ញុំថាគ្រាន់តែឃើញតែវីដេអូអាអូនឯងហ្នឹងគឺឲ្យចង់ឲ្យធ្វើហ្មងគួរស្ដាប់ទៅគឺតំណងរបស់គេហ្មងអញ្ចឹងអត់អាចទៅរកជាងណាផ្សេងបានទេបងមើល page 3 4ណាតែអត់ទុកចិត្តហើយឥឡូវឃើញអូនឯងទំនងជាងគេគឺយកអូនឯងមកធ្វើតែម្ដងបាទនេះហើយគឺជាទំនុកចិត្តរបស់អតិថិជនដែលគាត់និយាយបាននិយាយប្រាប់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាហើយចំពោះអតិថិជនតារាបើសិនជាបានមើលវីដេអូតារាហើយគឺតែងតែជឿទុកចិត្តលើ page តារាជានិច្ចពួកអីតារាគឺតែងតែផ្ដល់នូវគុណភាពទំនុកចិត្តគុណភាពសេវាកម្មទៅជូនអតិថិជននៅពេលដែលអតិថិជនមានបញ្ហាកញ្ចក់ស្រាំបែបនេះហើយតែងតែផ្ដល់នូវយោបល់និងមុននឹងធ្វើការជួសជុលជានិច្ចដូចឡានបងប្រុសអញ្ចឹងគាត់ត្រូវទឹកភ្លៀងលាងទឹកបក់ផ្លិតទឹកអញ្ចឹងខ្ញុំឲ្យគាត់ទុកហាលថ្ងៃខ្ទង់2ម៉ោងជាង73ម៉ោងបានគាត់ហៅក្រុមការងារយើងទៅធ្វើកត្តាទាំងនេះហើយដែលយើងតែងតែប្រាប់អតិថិជនមុនការជួសជុលបាទព្រោះអីយើងគិតពីគុណភាពគិតអំពីគិតគេឈ្មោះកិត្តិយសគិតអំពីទឹកដៃនៅពេលដែលយើងធ្វើទៅវាអត់ស្អាតធ្វើទៅអត់ជាប់ធ្វើទៅរៀលធ្វើទៅដើរគឺយើងអត់សប្បាយចិត្តជាមួយនឹងការទទួលយកលុយពីអតិថិជនដោយអត់មានគុណភាពជួនអតិថិជនទេបាទនេះជាកត្តាមួយដែលតារាប្រកាន់ភ្ជាប់តែជានិច្ចចំពោះ page តារាបាទហើយបើនិយាយពីភាពប្លែកជាមួយនឹងតារាគឺតែងតែផ្ដល់នូវគុណភាពសម្រាប់អ៊ុតកញ្ចក់រថយន្តចំពោះទឹកថ្នាំគឺយើងបែងចែកដាច់ដោយឡែកពីគ្នាតែម្ដងសម្រាប់ទឹកថ្នាំដែលអ៊ុតកញ្ចក់ឆ្នូតគឺយើងប្រើទឹកថ្នាំផ្សេងសម្រាប់ទឹកថ្នាំដែលអ៊ុតកញ្ចក់ក្រចុំគឺយើងប្រើទឹកថ្នាំផ្សេងមិនមែនមួយដបហ្នឹងគឺអ៊ុតបានទាំងឆ្នូតបានទាំងក្រចុំបងប្អូនទាំងអស់គ្នានេះហើយគឺជាតារាមាន page គេអត់មានបងប្អូនទាំងអស់គ្នាហើយទឹកថ្នាំហ៊ានធានាជូនបងប្អូនហ៊ានធានាជូនថាទឹកថ្នាំគឺសុទ្ធ100%ហើយទឹកថ្នាំខ្ញុំមកទិញម្ដងម្ដងសិតតែខ្ទង់7 800បងប្អូនអត់មានជាងណាមួយហ៊ានចំណាយលុយទៅទិញទឹកថ្នាំច្រើនច្រើនហើយតម្លៃថ្លៃថ្លៃបែបហ្នឹងទេបងប្អូនអរគ្នាខ្ញុំហ៊ាននិយាយចឹងហ្មងនៅក្នុងក្រុងភ្នំពេញអ្វីទាំងអស់នេះដែលធ្វើឲ្យតារាមានអតិថិជនច្រើនធ្វើការងារជាប្រចាំថ្ងៃហើយនិយាយត្រង់ page តារាគឺអត់មានការ boost live boost post លក្ខណៈថាផ្សព្វផ្សាយការ boost ទេណាបងប្អូនអរគ្នាគឺអត់ទេអតិថិជនគាត់មើលគាត់ណែនាំតគាត់មើលឃើញពីពាណិជ្ជកម្មលក្ខណៈថាយើងចូល page មកគឺឃើញរបស់យើងតែម្ដងអញ្ចឹងគឺយើងអត់បានធ្វើការ boost page ផ្សព្វផ្សាយទេអញ្ចឹងភាគច្រើនគឺអតិថិជនគាត់ណែនាំតតគ្នាមកទៀតហើយនៅពេលដែលគាត់បានមើលវីដេអូពីតារាហើយគឺគាត់ជឿទុកចិត្តដោយសារអីយើងមានទំនួលខុសត្រូវច្បាស់យើងមិនមែនចេះតែចង់បានលុយអតិថិជនកត្តាមួយហ្នឹងដែលធ្វើឲ្យតារាមានអតិថិជនច្រើនហើយមួយទៀតបើសិនជាអតិថិជនណាខ្លះគាត់សាយគាត់មិនជឿជាក់សឹងថាអត់ហើយរៀលក្រោមការធានាឲ្យលុយវិញ100%ទៀតគឺអត់ចង់បានលុយអតិថិជនទេបងប្អូនទាំងគ្នារបស់យើងបើសិនជាមិនមានគុណភាពមិនមានផលល្អសម្រាប់អតិថិជនគឺយើងអត់ចង់បានលុយពីអតិថិជននេះអញ្ចឹងយើងសុខចិត្តថាពេលខ្លះយើងធានាឲ្យគាត់មកធានា3ខែ6ខែបើសិនជាក្នុងករណីដែលរៀលបងយកលុយវិញចាស់ខ្ញុំអត់ចង់បានលុយទេអញ្ចឹងអានេះសម្រាប់អតិថិជនដែលគាត់ជឿជាក់យើងហ៊ានធានាជូនរបស់គាត់អញ្ចឹងបាទនេះគឺជាស្នាមដែលយើងបានធ្វើឲ្យបន្ទាប់ពីធ្វើការជួសជុលបងប្អូនមើលអត់ឃើញស្នាមខ្លាំងទេហេតុអីបានជាអត់សូវឃើញខ្លាំងអញ្ចឹងដោយសារតែយើងហាលថ្ងៃទៅវាស្ងួតទឹកខ្លះវាមិនមែនស្ងួតទាំងអស់វាបានស្ងួតខ្លះអញ្ចឹងទៅនៅពេលដែលយើងអ៊ុតទៅវាជាប់នេះហើយគឺជាវិជ្ជាជីវៈដែលយើងផ្ដល់ជូននៅអតិថិជនយើងសម្រាប់ការអ៊ុតកញ្ចក់រថយន្តបែបប្រសាមគឺមិនមែនចេះតែធ្វើធ្វើទេមិនមែនថាអជាងបែកកញ្ចក់ឲ្យហៅទៅអ៊ុតអត់ទេបងប្អូនមិនមែនចេះទៅអ៊ុតទេគឺប្រាប់ថាចូលទឹកអត់ឬមិនចូលទឹកមិនគឺយើងបញ្យល់សិនចាំយើងទៅធ្វើបងប្អូនមើលទៅពីមុនឃើញច្បាស់ឥឡូវលែងសូវឃើញច្បាស់ទៀតតន់ដើរទៅគៀកពិនិត្យមើលបានឃើញសរសៃសក់អញ្ចឹងបងប្អូនអរគ្នាចឹងបើសិនជាបងបងចង់ជួសជុលកញ្ចក់រថយន្តបងបងអាចនឹង chat តាម page ប៉ុន្តែបើសិនជា chat ហើយអត់ឃើញខ្ញុំឆ្លើយបងប្អូនអាចក៏ call ទៅលឿនព្រោះអីពេលខ្លះខ្ញុំកំពុងតែជិះម៉ូតូអញ្ចឹងគឺអត់បានចូលមើលទេតណាតនេបានខ្ញុំចូល check មើលទៅបានឃើញបាទអរគុណអធ្យាស្រ័យផងកន្លែងហ្នឹងបាទអរគុណច្រើន។